Yeah.
ปะเตปันนาวะกะเวตาวสาวะกะสังโฆยะกิเตนจัตตาริปุริสยุตติยานิอัตถะปุริสสปกกัลยาเอสะกะกะเวตาวสาวะกะสังโฆอานุมาไยโยปาหุไนยโยจาริกรัฐไนยาวอนุตตรังปัญญะเอตังโลกาสาเตตังสุปฏิปันนาติตุนสังยุตตังสังฆังเสระสานักเนียมิตังจะสังฆังนิเมสักการะเอตังพิโพจะยิเรជាវគ្គមជ្ឈិមសាណិមាសណៃយំនិមានសមាណារតនានតយំយំបញ្ញាពិសង្ឃំវិបលំអលំបន្តស្សានុភាវេញហតំតរិយំខ្ញុំសូមនមស្ការអំសេរសីបំគុំទុនទាំងបីជួលលោកត្រៃលោកកាសូមបន់ខំកុសលឲ្យបានដល់ជាខ្ញុំណាពេញអូស្មាធាលាដូចសាគុំទូលាយសូមឲ្យកំចាត់កំអបមែនគុលទាំងឡាយឲ្យជាចេញចាកឆ្ងាយក្រៃរៃកំបីមានដោយកំឡាណាមធាបញ្ញាលាបជាប្រធានកងបញ្ញារាស្រីមានសុខស្ងាត់កំមានងួនឲ្យគុណអ្នកមកស្ការត្រៃរតនាប្រសើរគួរសូមអានិសង្ឃនោះដាក់ដល់ថាញាពីណវន្តាមិចេតយ៉ាងសាទេំសាបថាសុបតិទេតាំងសារីរកតិនតមហាពុទ្ធិញពុទ្ធរូបានសកលំសតិខ្ញុំសូមថ្វាយបង្គំឈ្មោះព្រះបរមម្ចាស់ដីព្រមទាំងព្រះសារីរកតិនៃព្រះពុទ្ធិញមហាពុទ្ធិប្រាក់តែពុទ្ធិញបានលំអត់លំអោនចិត្តបរិសុទ្ធលើកំបងអញ្ចាលីនិងព្រះពុទ្ធអរូបតបអង្គព្រះមុនីតែថិតនៅគ្រប់ទីថាមាននៀនុទាំងអស់ហើយតែចិត្តនៃគុណព្រះមានបនប្រសើរគួរតែតែងតែរុងលួងរុងដល់ទុកអីអន្តរាយសូមឲ្យខ្ញុំបានសុខគ្រាចាទុកព្រមទាំងឡាយសត្វត្រូវទូចិត្តឆ្ងាយសូមឲ្យខ្លាយមកជាមិត្តសូមកនព្រះអរិយយុត្តរីខ្លាយនេះសត្វសូមបានឃើញធម៌ពិតសំទូចិត្តប្រាថ្នា
សាធុញោមទាំងអស់គ្នាយើងមានសទ្ធាជាថ្លាថ្ងៃនេះហឹមគុណតែខែនៅកុំ20វត្តអស់ហើយប្រមាណថ្ងៃ8កើតខែផលគុណឆ្នាំចសម្រាប់ទិសាពុស្សករាជ2562ចិត្តចូលថ្ងៃថ្ងៃទី13ខែមីនាឆ្នាំ2019សាមថ្ងៃសិលថ្ងៃឧបោសថសិលថ្ងៃតាជំនុំអរគុណតែតែតែមានសទ្ធាជ្រះថ្លាមកវត្តក្នុងចេតនាធ្វើទៀនរក្សាសិលនិងភាវនាថ្ងៃនេះក៏ដូចជាថ្ងៃមុនមុនយើងយោងទាំងអស់គឺជាមកអំពីទីចិត្តទីឆ្ងាយដើម្បីសន្សំនៅបុណ្យកុសលរបស់យោងរៀងខ្លួនយោងជាទាយកគឺយិកាឧបាសកឧបាសិកាជាអ្នកកាន់ព្រះពុទ្ធសាសនាតែដល់ថ្ងៃសិលតែងតែនឹកទៅដល់សិលនឹកទៅដល់វត្តនឹកទៅដល់ព្រះសង្ឃហើយចំណាយពេលវេលានិងធនធានដើម្បីនឹងធ្វើបុណ្យធ្វើកុសលយល់យល់ទេដោយម្ដេចហៅថាទិយុទិយិកាឧបាសកឧបាសិកាទិយុទិយិកាយល់យល់ជាប់វត្តម្ដងមិនទាន់បានផ្្វាយខ្លួនទេចំពោះសង្ឃឧបាសកឧបាសិកាបែរនៃតាកប្រកួតអរទិយុទិយិកាទិយុសម្រាប់យកប្រោកញោមណាអីស្គីយិកាសម្រាប់យកយងស្រីស្រីទិយុទិយិកាមានន័យថាអ្នកដែលធ្វើទានអ្នកដែលធ្វើទានមិនទាន់នៅចិត្តសុខនៅក្នុងគុណប្រតិណាក្រៃអឺធ្វើទៀនម្ដងមកកាលឲ្យធ្វើទៀនគឺឲ្យឈ្មោះហៅថាជាទិយុទិយិកាហើយបងអ្នកដែលធ្វើទៀនសោះអត់អត់មានឈ្មោះហៅយំអត់គេហៅកុហកចឹងដែរយំអ្នកដែលមានផ្ទះជាលំនៅឋានគេហៅថាកុហកអញ្ចឹងញោមដែរមានចិត្តក្នុងការធ្វើទៀនចំពោះគុណប្រតិណត្រៃជ្រះថ្លាចំពោះគុណពុទ្ធគុណពធគុណប្រសង់ម្ដងមកកាលឬប្រញឹកញាប់ឬក៏ជានិច្ចកាលគឺគេហៅថាទិយុទិយិកាទិយុគឺអ្នកធ្វើទៀនជាប្រុសហើយជាការអ្នកធ្វើទៀនភេស្រីឧបាសកឧបាសិកាគឺញាតិញោមមានសេចក្តីជ្រះថ្លាខ្លាំងនៅក្នុងគុណប្រតិណត្រៃគឺយកគុណប្រតិណត្រៃជាទីពឹងទីរលឹកហ
ឲ្យចូលមកចិត្តនៅក្នុងគុណប្រតិណត្រៃគឺជាអ្នកបដញ្ញាខ្លួនថាជាអ្នកបម្រើអ្នកបម្រើវត្តអ្នកបម្រើព្រះសង្ឃអ្នកបម្រើគុណប្រតិណត្រៃគឺជាអ្នករក្សាសីលជាប់លាប់ហ្នឹងណាជាអ្នករក្សាសីលជាប់លាប់ហើយក៏ជាអ្នកធ្វើទានដែរអូចេះដឹងគោរពជឿគុណប្រតិណត្រៃខ្លាំងនឹងហៅថាបាសពអបាសិកានៅចិត្តគៀកនៅក្នុងគុណប្រតិណត្រៃហ្នឹងណាអូចឹងយើងយល់ហើយអីទាយុទាយិកាបាសពបារិកានឹងមានតួនាទីប្រមាណយោតួនាទីធំធំអឺទីនេះតួនាទីគឺមុខការមុខងារដែលជាអ្នកកាន់ព្រះពុទ្ធសាសនានឹងមានប្រមាណយោភ្លេចបាត់ហ្នឹងភ្លេចបាត់ហើយ8យោណាហើយខ្លះយោទៀនសិលភីមសើមានយកម្នាក់នៅចាំទេតាភ្លេចអស់យោភ្លេចសួរយកចានដល់តែញ៉ាំភ្លេចមកហើយចេញចូលស្ដាំចេញឆ្វេងឥឡូវកូនចាអូហើយញោមអញយកស្ដាប់យកញោមយកញោមទៅចេះរំលឹកញោមគេណារំលឹកគាត់សិនល្អអូការរំលឹកតែតែនោះក៏មកកើតរំលឹកខ្លះខ្លះដើម្បីញោមចាំតែថាលោកអត់ចេះធម៌ទេយ៉ាងទៀនសិលភាវនាជាទូនាទីដ៏ចម្បងដ៏សំខាន់របស់លោកដែលជាទីយុទ្ធទីការបាសកបាសិកាយល់មកដើមដេចហៅថាទៀនដើមដេចហៅថាសិលដើមដេចហៅថាភាវនាយល់មកយើងត្រូវសិក្សាច្រើនទើបយល់ដល់ដឹងច្បាស់ព្រៃផងតាំងព្រោះអត្តន័យខ្លឹមសារហ្នឹងពេញនៅក្នុងប្រត្រៃបើដកណាញោមនិយាយទៀននិយាយពីសិលនិយាយពីភាវនាទៀនសំដៅយកវត្ថុដែលញោមមានបានមកដល់ធัวការឡើងដល់ធัวហើយញោមយកទៀនហ្នឹងឲ្យអ្នកដតីមានន័យថារបស់ដែលញោមមានហ្នឹងយកទៅឲ្យដល់អ្នកដតីគេហៅថាទៀនញោមហ្នឹងទៀនហ្នឹងបានមកដោយធម៌ការឡើងដោយធម៌មានន័យថាបានមកដោយសុចរិតមិនមែនបានមកដោយកេងប្រវាញ់លួចរបស់អ្នកដតីទេគឺបានមកដោយធ្វើការតាមធម៌អាសត្រាវិន័យតាមច្បាប់តាមទម្លាប់នៃស្រុកទីនីមួយនីមួយគឺទ្រព្យសម្បត្តិនោះបានមកដោយធម៌ការឡើងដោយធម៌ណាយល់មកអញ្ចឹងព្រះសម្មាសម្ពុទ្ធបានអប់រំយើងឲ្យយករបស់ដែលការឡើងដោយធម៌ហ្នឹងទៅធ្វើទានចំពោះអ្នកដតីជាពិសេសធ្វើទានចំពោះគុណប្រតិណត្រៃគឺគុណប្រពុតគុណប្រធមឬគុណប្រសងហ្នឹងហើយទៀនហ្នឹងក៏មានន័យថាការឲ្យការឲ្យគឺជាទង្វើដែលញោមយករបស់ដែលបានមកដោយធម៌ការឡើងដោយធម៌ហ្នឹងទៅឲ្យអ្នកដតីក៏ហៅថាទៀនដែរក៏ឲ្យទៀនហ្នឹងមានច្រើនយ៉ាងណាញោម
ព្រោះមានច្រើនយ៉ាងរមអស់ហើយអ្នកប្រាជ្ញលោកថារមអស់ហើយទីហ្នឹងមិនបរាប់ដល់សង្ខារសង្ខារហ្នឹងថាមានមិនមាន3ហើយមាន2មាន3ហើយយល់មកខែហ្នឹងមានតែ10មាន2ក៏បានមាន3ក៏បានហើយមាន2គឺស្អីយល់មានសតិអមិសទាននឹងធម្មទានមួយទៀតផ្លាស់ហើយទៅអមិសទាននោះអមិសទាននឹងរឿងខោចចុងអអមិសទានសំដៅយកទាននៃបច្ច័យទាំង4ណាបច្ច័យទាំង4គ្រឿងយកយកបច្ច័យទាំង4ទៅធ្វើទានជាគុណដតីហៅថាអមិសទានអមិសទានឯស្អីទៅបច្ច័យទាំង4ជាប្រជាបិទបានចៃគលានភេសជ្ជៈអាសេនាសនៈបច្ច័យនឹងគលានភេសជ្ជៈចាំជួបទី1បាយទឹកនំចំណីទី2ក្បងផ្អាវទលាបពាក់ទី3ដីគ្រឿងអង្គុយទីដីទីអង្គុយទី3ទី4ឆ្នាំជាបាឆ្នាំការពារឆ្នាំជាបាកាភ្លាក់ណែបច្ច័យទាំង4ឬក៏វត្ថុទាំង10វាហៅថាទានវត្ថុវត្ថុទាំង10នោះក៏លោកហៅថាមេស្ទានមេស្ទានដែរណាអ្វីទៅព្រះអង្គវត្ថុទាំង10វត្ថុទាំង10នោះទី1អនាំងអូគឺបាយទឹកនំចំណីទី2បាណាំងដល់យកទឹកបានទាំង16អូយើងមកទឹកនេះចាស់ទៀតតែមានទឹកតែទឹកស្អីស្អីកណាស្ដាប់ទៅមិនចាំទឹកបានទឹកបាននេះទឹកបានអូទឹកធ្វើពីផ្លែឈើទឹកធ្វើពីបន្លែអូទឹកធ្វើពីជលជាតិហ្នឹងស្ដាប់ទៅបានហ្នឹងមកខ្ញុំចាំពណ៌ខាងមើលផ្លែនេះដកគឺសំពួតសំពួតគឺទលាបពាក់ហ្នឹងណាយើងមកទី3គឺវត្ថានទី4គឺយានណាំងជាទីនៃជាទីនេះវាកម្រងការកាយថ្វាយទី6កន្ធាំងកន្ធាំងសម្លាប់គឺគ្រឿងក្រអូបគ្រឿងក្រអូបគ្រឿងក្រអូបកន្ធាំងក្លិនទី7វិលេបណាំងវិលេបណាំងគឺគ្រឿងលាបបាទយកយកមកលាបខ្លួនគុណចាស់លើថាយកគ្រឿងក្រអូបលាបប្រគេនប្រសងបានណាបងគ្រឿងលាបហ្នឹងលាបជាបាជំងឺហើយលាបសម្អាតសម្អាងខ្លួនហ្នឹងហ្នឹងគ្រប់ផ្លែយ៉ាងហ្នឹងគេថាសៃយ៉ាងសៃយ៉ាងគឺលំនៅឋានលំនៅឋានអវសដ្ឋានគឺទីដេកទីអង្គុយទីដេកទីអង្គុយហើយបទីទេយ៉ាងគឺគ្រឿងបទីនៅក្នុងធម៌អនណាំងបាណាំងវត្ថានលោកសូដហើយណាំងទីយោថោទាំង10ហ្នឹងក៏លោកហៅថាអមិសទានដែរណាយល់មកព្រោះមានទានអញ្ចឹងអមិសទានហ្នឹងសំដៅយកបច្ច័យទាំង4ហើយសំដៅយកវត្ថុទាំង10បាទដែលយមអាចយកមកធ្វើទានចំពោះគុណប្រាថ្នាត្រៃបានហើយធម្មទាននៅយកស្អីញោមព្រះធម៌ទេសនាទេសនាលោកសាវដោយគុណម្ចាស់នឹងធម្មទានលោកអវត្តហើយអវត្តនឹងសរធម្មទានធម្មទានគឺឲ្យទានធម៌
អរទៀនធរឲ្យធររសិលនឹងឲ្យធរដែលយើងឲ្យទៅដល់អ្នកដតីគឺការអប់រំទូមានរបស់ព្រះសម្មាសម្ពុទ្ធគឺធររបស់ព្រះសម្មាសម្ពុទ្ធយើងយកទៅឲ្យអ្នកដតីបញ្ញូលអ្នកដតីប្រាប់អ្នកដតីនឹងហៅថាធម្មទានយល់ទេហើយយើងតែសាមញ្ញទៅគឺញាតិញោមអប់រំកូនចៅបងប្អូនញាតិមិត្តចិត្តឆ្ងាយឲ្យធ្វើនៅអំពើល្អក៏ហៅធម្មទានដែរយល់មកជួយពន្យល់គេញោមយកកសាធัวទៅឲ្យអ្នកដតីយកចំណេះដឹងទៅឲ្យអ្នកដតីយកសិភើធัวយកសិភើសាសារៀនសូត្របដាចំណេះដឹងឲ្យអ្នកដតីហៅថាធម្មទានណាញោមណាថាគ្រប់យ៉ាងទាំងអស់ដែលញាតិញោមពុទ្ធបរិស័ទឲ្យអ្នកដតីចេះដឹងនៅអំពើល្អអ្វីដែលល្អអ្វីដែលនាំបានសេចក្តីសុខសេចក្តីចម្រើនលើក្នុងជីវិតរបស់ខ្លួនគឺដល់លើបញ្ញានឹងហៅថាធម្មទានអញ្ចឹងទាននឹងមាន2គឺសង្ខេបគឺធម្មទាននិងអមិសទានខ្ញុំហើយទាននឹងក៏មាន3ដែរខ្ញុំណាអរមាន3នាយមមានប្រសាសន៍មិញអភ័យទានស្អីទៅអភ័យទានយំអភ័យទានដូចយើងមិនធ្វើបាបសាទអត់ទោសអត់លោកគ្រូគ្រូអត់ទោសឲ្យអភ័យទានគឺឲ្យអភ័យទៅដល់អ្នកដតីនាយមហ្នឹងឯងធ្វើម៉េចដើម្បីឲ្យអភ័យទៅដល់អ្នកដតីមិនធ្វើបាបគេមិនប្រមាថគេមិនអីសពគ្រប់ហ្នឹងអង្គធ្វើអំពើល្អនិយាយធ្វើតែការសិលហ្នឹងណាយកណាធ្វើអំពើល្អហ្នឹងមិនប្រមាថមិនកាលណាបើយើងរក្សាសិលយើងឲ្យអភ័យទៅដល់អ្នកដតីមិនធ្វើមិននិយាយអតិខណាយកមកកាលណាតែលោកហៅថាអភ័យទានយើងប្រយ័ត្នឲ្យអ្នកដតីហ្នឹងអត់មានភ័យទេណាយើងប៉ុន្តែសត្វដែលខំរក្សាសិលរាល់ថ្ងៃហ្នឹងឯលោកហៅតានិច្ចសលហ្នឹងឧបោតតសលហ្នឹងគឺថាញោមឲ្យអភ័យទៅដល់អ្នកដតីអ្នកដតីលែងភ័យហ៎ឧទាហរណ៍ដូចជាញោមមិនសម្លាប់សត្វសត្វនោះលែងភ័យណាដូចពុនបងប្រតិដាក់បាយឲ្យសត្វផងឯងនោះអភ័យទានហើយយោញោមឲ្យបាយឆ្មារាល់ថ្ងៃកណាស្មានោះវាលែងភ័យកណាគុំយោគាត់ឲ្យឃើញញោមថារត់មករកដល់ថាញោមនឹងឲ្យបាយឲ្យទឹកឲ្យចំណៃទៅដល់វាហើយរត់មករញោមណាព្រោះសត្វផ្សេងផ្សេងក៏អញ្ចឹងដែរថាសត្វតំនោះអូហើយក៏សត្វណាដែរមិនដែរបានចំណៃអាហារមិនដែរបានសេចក្តីសុខពីយើងវាមិនដឹងថាយើងមានសល់ទេវាខ្លាចញោមណាបើឃើញយើងដើរចេញរួតហើរចេញនឹងវាខ្លាចចឹងវាភ័យណាញោមចឹងហើយព្រះលោកថានឹងក៏ជាទានដែរលោកហៅថាអភ័យទានលោកហៅថាវិរតិចេតនាវិរតិចេតនាទានណាំងវិរតិចេតនាទានណាំងគឺចេតនាលះបង់នៅអំពើអាក្រក់នៅកិលេសដល់គ្រោះគ្រាតនឹងហើយអ្នករតីនឹងអភ័យទេសត្វរតីនឹងអភ័យទេ
ទៅទៀនមួយទៀតអីយំអត់ដឹងដល់3ហ្នឹងអីទៀនធំទៀន20ទៀនហ្នឹងអូទី1ចាក្យចេតនាទៀនណាំងទី2វិរតិចេតនាទៀនណាំងទី3តយធម្មោទៀនណាំងជាភាសាបាលីគឺលោកឲ្យឈ្មោះអញ្ចឹងចាក្យចេតនាទៀនណាំងគឺសំដៅលើចេតនារបស់ញោមនៅក្នុងការលះរបស់ដែលយមមាននឹងទៅឲ្យអ្នកតន្ត្រីនឹងក៏ហៅទៅទៀនដែរទៀនពូយើងលះហើយពូចេតនាដែលមាននៅក្នុងចិត្តរបស់យមនឹងវាកើតទៀនហើយយមវាកើតទៀននៅក្នុងចិត្តហ្នឹងអញ្ចឹងបននឹងវាកើតនៅក្នុងចិត្តដែរណាយមហ្នឹងព្រោះតែយមមានចេតនាប្រាថ្នាចង់ធ្វើទៀនហ្នឹងក៏ហៅថាបនដែរក៏ហៅថាទៀនដែរណាយមហ៎ឯកណាបញ្ញោមានចេតនានៅក្នុងចិត្តដើម្បីធ្វើទានហើយគឺតែងតែយករបស់របរដែលយមមានទៅធ្វើទានហើយអញ្ចឹងនៅក្នុងគណៈហ្នឹងលោកហៅថាតយធម្មោទានណាំងគឺរបស់ដែលយមមានទ្រព្យដែលយមមានដែលបានរកដោយសុចរិតហ្នឹងក៏លោកហៅថាទានដែរហើយយមហ៎យកទៅធ្វើទានគឺឲ្យឈ្មោះហៅថាទានហ្នឹងបងចុះគុំម្ចាស់មីស្ទៀនធម្មទៀនអភ័យទៀនទៀនទាំង3ហ្នឹងតើមួយណាប្រសើរជាងប្រសើរជាងគេគឺធម្មទៀនធម្មទៀនធម្មទៀននេះលោកឲ្យឈ្មោះហៅថាតែធម្មោទៀនហ្នឹងក៏បានណាយមហ៎ទៀនទាំងអស់ហ្នឹងទៀនល្អល្អទាំងអស់ហ្នឹងឯងល្អទាំងអស់ប៉ុន្តែគាត់ធម្មប៉ុន្តែយើងសួរថាទៀនមួយណាដែរល្អជាងគេប្រសើរជាងគេធម្មទៀនហើយការមកធម្មទៀនធម្មទានយើងមានចិត្តធម៌ហើយយើងមានមេត្តាក្រោយយើងអត់មានចិត្តធម៌យើងមិនមានមេត្តាធម្មទានហ្នឹងគឺឲ្យបញ្ញាណាបញ្ញាឲ្យចំណេះដឹងឲ្យបញ្ញាទៅដល់អ្នកដទៃហ្នឹងមកវត្តយើងស្ដាប់លោកយល់បានតែធ្វើហើយដល់ធម្មទានអញ្ចឹងដូចយើងចន្ទ្រាមានប្រសាសន៍ថាវិរតិចេតនាទានហ្នឹងគឺឲ្យអភ័យទៅដល់អ្នកដទៃវាគួរតែជាទានមួយដល់ប្រសាសន៍ទៀននឹងគួរតែជាទៀនល្អជាងគេគួរអ្នកដតៃនឹងអភ័យហើយអ្នកដតៃនឹងអភ័យចំពោះយើងទេប៉ុន្តែអភ័យទៀននឹងមានបានក៏ដោយសារយើងមានបញ្ញាណាយើងតើមានបញ្ញាព្រោះយើងរសាសង់អត់មានបញ្ញារសាកើតណាយើងកើតទេចិត្តយើងទូបញ្ញាទៅមុនហើយបានយើងមានបញ្ញាដឹងសខាបត់ដឹងអង្គនៃសិក្ខាបទដឹងធ្វើទៅយ៉ាងដឹងរបៀបរសាសិក្ខាបទដឹងរបៀបរសានៅអង្គនៃសិក្ខាបទបាទតើយើងមានបញ្ញាបាទយើងអាចរសាសំងបានហើយទៀនក៏អញ្ចឹងដែរជាវនាក៏អញ្ចឹងដែរតើយើងមានបញ្ញាបានធ្វើតាមបើយើងធ្វើតាមគេបើបានដែរប៉ុន្តែមិនរឹងមាំមិនចំណប់មិនចំនួនហើយនឹងកខ្លួនមិនសូវត្រូវដូចតាមជើងអត់ទៅតាមគេនិយាយថាម៉េចទៅតាមគេអញ្ចឹងហើយមិនចំណប់មិនចំនួនមិនត្រូវមិនប្រកបជានៅក្នុងខ្លួនឯងទេអញ្ចឹងហើយធម្មទានហ្នឹងគឺជាទានមួយដ៏សំខាន់ជាទានផ្សេងផ្សេងទាំងអស់អមាននៅក្នុងជីវិតនៅក្នុងការធ្វើបុណ្យរបស់យើងហ្នឹងណាយមហ្នឹងអ
ចឹងទៀននឹងមានច្រើនញោមសរុបសង្ខេបមកមាន2ឬក៏មាន3ចាតេជេតនាទានណាំងវិរតិចេតនាទានណាំងតយធម្មោទានណាំងឬក៏អមេសទាននិងធម្មទានញោមព្រោះនេះញោមធ្វើទានរាល់ថ្ងៃញោមគួរទៅយល់ទីទៀននឹងផងជាទួនាទីទី1របស់ញោមជាទីយុទេយិកាបាសកបារិកាទួនាទីទី2គឺតែញោមទី1ទៀនទី2សសលញោមណាចង់ប្រាំងបានស្ដាប់ទីរបស់ញោមទី2គឺការរសាសលការរសាសលសល5សល8សល10គឺញោមរសាតាមពធាចក្រឡារបស់ញោមខ្ញុំនិយាយដល់គេ5ហ្នឹងហើយសល5គិតថាដល់ម៉ោងនិយាយដល់សល5មួយសល5សល5ហ្នឹងគេនិយាយទៅបានមិននិយាយទៅខោបាត់បាត់អញោមសល5ជាបុរាណសលបុរាណសធមានតាំងពីបុរាណមានតាំងពីមុនព្រះសម្មាសម្ពុទ្ធមកមែនប្រពុតអ្នកបង្កើតសល5នឹងទីហើយតាមណាមិញោមរសាសល5នឹងឲ្យបានជាប់រាល់គឺញោមមិននិយាយខុសទេសខាបាត់មិនឲ្យនិយាយខុសសខាបាត់ទីម៉ានមូសាអូមូសាហ្នឹងមិនឲ្យនិយាយខុសនិយាយខុសណាណាអឺមិនអាននិយាយខុសម៉ានទេនិយាយខុសមិនអាននិយាយខុសម៉ានទេម៉ាននេះចាំអីហើយមានប្រមាណឲ្យនិយាយខុសយល់ទី4ណែបងបង4ណែប្រាក់4ណែ4ណែអឺទី1ទី1ស្អីនេះសាវវាទីណាទី1មូសាវវាមិនអើកុហកណាយល់មកណាអឺឲ្យនិយាយពាក្យសច្ចៈណាទី2បេសនាវាចាយល់មកនិយាយពាក្យពេចចាក់ដោតបង្វាយសម្បត្តិអ្នកដតីយកចន្ទ្រាថាខ្ញុំឲ្យនិយាយដើមពីនេះនិយាយពាក្យពេចចាក់ដោតបង្វាយសម្បត្តិអ្នកដតីយល់មកឲ្យអ្នកដតីខឹងស្អប់អ្នកនេះមួយទៅមួយបង្វាយបាក់គេនឹងហៅថាបេសនាវិចារខ្ញុំឲ្យនិយាយដូច្នោះបីទី3អរុសវិជាសំអើនិយាយពាក្យអក្រក់ពាក្យអក្រក់គឺពាក្យអសរោះពាក្យមិនពីរោះមិនពីសាពាក្យធ្វើឲ្យអ្នកតន្ត្រីនឹងឈឺចាប់ដោយពាក្យសំដីយើងនឹងគឺអរុសវិជាសំអើនិយាយមិនយល់មកទី4សំផបលាបាសម្រាប់និយាយពាក្យរួយរីអត្តយោយល់មកប្រប្រាជនីជំនួសចិត្តផ្លិចព្រោះប្រាជ្ញចូលឡើងចូលឡើងគ្រប់សេចក្តីមកមិនដឹងនិយាយពីស្អីឬគ្មានប្រយោជន៍អញ្ចឹងបើនិយាយនិយាយពីពាក្យសម្ដីរឿងរ៉ាវដែលមានប្រយោជន៍និយាយរួចហើយយើងយល់យើងចាំបានយើងយកទៅរៀនទៅសិក្សាទៅរស់នៅជាមួយបានសុខបានចម្រើននឹងព្រះលោកអើនិយាយនិយាយពីអត្ថប្រយោជន៍ក៏និយាយខ្ញុំណាហើយយកតាំងចិត្តចេតនាក៏និយាយពាក្យទាំង4ហ្នឹងហើយអឺនិយាយទៅមកចេតនាតាំងចិត្តកុំនិយាយនឹងបានធ្វើបានខ្ញុំមកមិនងាយទេបានធ្វើបានបងអញ្ចឹងត្រូវរក្សាសខាបတ်ទាំង5ហ្នឹងទៅរក្សាអង្គនៃសខាបတ်ទាំង5ហ្នឹង
ទៅរក្សាសសលកម្មបានទាំង10ទើបជាយមពុទ្ធបរិស័ទនឹងរក្សាសិលបានរក្សាសិលគឺរក្សាសិក្ខាបទរក្សាអង្គនៃសិក្ខាបទរក្សាសសលកម្មបទទាំង10វាចាអកសលកម្មបទទាំង10ញោមណានឹងបានញោមរក្សាសិលបានបានសិលកើតមានដល់ញោមឯសារគឺគុណធម៌គឺអំពើល្អឲ្យខ្លួនញោមនឹងបានសុខបានចម្រើនឲ្យអ្នកដតីនឹងបានសុខបានចម្រើនឲ្យមានសន្តិភាពសេចក្តីស្ងប់នៅក្នុងចិត្តនៅក្នុងជីវិតរបស់ញោមនៅក្នុងកាយវិចារចិត្តនៅក្នុងជីវិតរបស់ញោមនឹងញោមណាសារគឺជាផ្លូវធ្វើឲ្យញោមលះបង់នៅកិលេសធំធំគឺកិលេសគ្រោះគ្រាតញោមណារក្សាតលគឺរក្សាដើម្បីឲ្យញោមនឹងអស់នៅកិលេសគ្រោះគ្រាតញោមកិលេសគ្រោះគ្រាតគឺសិក្ខាបទទាំង5នឹងញោមណាញោមរក្សាសិក្ខាបទទាំង5នឹងបានគឺអស់កិលេសគ្រោះគ្រាតនឹងហើយព្រោះយើងទាំងអស់គ្នាខំប្រឹងរក្សាសិក្ខាបទទាំង5នឹងញោមណាគឺរក្សាអកុសលកម្មបទទាំង10ហេភាវនារៀនធម៌ស្ដាប់ធម៌វិចារណាធម៌ទន្ទេញធម៌សោធម៌ធ្វើសមាធិព្រោះនឹងភាវនាអញ្ចឹងបាក់បន់មួយមួយនេះគឺញាតយោនិមន្តលោកចម្រើនព្រះបរិត្តនិមន្តលោកបាំងស្កូលទិសប្រសល់ផតាមូលធនីជាដើមនឹងគឺយោមត្រូវស្ដាប់ធម៌នឹងហើយដែលហៅថាភាវនាយោមសូត្រធម៌រំលឹកគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃពុទ្ធគុណធម្មគុណសង្ឃគុណនតិពិសោស្វខាតោសុបិបញ្ញានោះក៏ហៅថាភាវនាដែរយោមទន្ទេញធម៌រៀនធម៌តិពិសោតិពិសោតិពិសោនឹងក៏ហៅថាភាវនាដែរយោមខ្មិចណែកអង្គុយស្មងស្មាសមាធិក៏ហៅថាភាវនាដែរញោមព្រោះចិត្តរបស់ញោមនឹងស្ងប់សុខដោយខ្លួនឯងនឹងលោកហៅដល់ភាវនាអញ្ចឹងតួនាទីរបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាមានសំខាន់ធំធំ3ចាំជាប់មកញោមអត់ទេបងឲ្យក្លាប់ភ័ក្រយ៉ាងហោចណាស់គេសួរទៅដល់វត្តគេថាតួនាទីញាតិញោមប្រមាណរងថ្ងៃបានចាំឲ្យអត់ឃើញគាត់ឲ្យជួនកាភ្លៀងបានចាំតែ3ហ្នឹងមកប្រហែលណាស់ហ្នឹងគេថាទៅណាគេសួរបានចាំតែ3ហ្នឹងគេសួរឲ្យញាតិយកមកពីណាចឹងគ្រាន់បានខាងនោះទៀតទៀនសិលភិវលាជាទួលនទីរបស់ញាតិយកទាំងអស់គ្នាជាប្រធានជាទីយុតិការបាសកបាតិកាអូហើយខ្លាំងរសេនៅអញ្ចឹងហ្នឹងយកមើលចន្ទរៀនជាប់នៅនឹងអញក៏យកមើលនឹងចាំយើងមាន3នោះ3របស់ក្រហមទួនទីរបស់ប្រសាងទួនទីរបស់ប្រសាងមានបានមាន3ដែរមាន3ទេខ្លាញ់យកទៀនសមាធិបញ្ញាអត់មានពុតមានអីយកទៀនសមាធិបញ្ញាបងសិលសមាធិបញ្ញាសិលសិលរបស់ប្រសាងបីនេះយកមកសមាធិបញ្ញាពិសាសមាធិសមាធិបញ្ញាបញ្ញាព្រះសង្ឃគឺត្រូវរក្សាសិលត្រូវធ្វើសមាធិត្រូវមានបញ្ញាយល់មកតែធ្វើសមាធិឲ្យមានបញ្ញាហើយបញ្ញាគឺការបន្ធូរបន្ថយ
កិលេសណាញោមណាមិនមែនបង្កើនកិលេសទេណាទៅធ្វើបន្ថយកិលេសអស់នៅកិលេសគឺបញ្ញាចាំណាចម្រើនតញោមនឹងរឿងមួយមកសំដែងរឿងខ្លីៗណាញោមណាគឺរឿងទុតកុមាររឿងទុតកុមាររឿងទុតថកុមារតដល់សអោនឹងដល់ជាងថទុតថឬក៏ទុតណាញោមទុតថកុមារកុមារញាតិញោមដឹងហើយគឺទុតថនេះប្រែថាទុបបបប្រែថាទុបញោមស្គាល់ទុបហ្នឹងហើយតែមិនទុបញោមទូកមិនទូកជិះទូកអមមិនទូកគេទូកជិះទៅអូនទូកទូកតរជួនតរជួនហើយនៅណាញោមទូករាជួនឬក៏ទូរយោខ្ញុំដែរលឿនណាជួនមិនល្អជួនមិនល្អបងទូរជួនទូរជួនជួនមិនល្អទូរយោណែទូរយោអ្នកមិនល្អដែរទូរយោយោមិនល្អយោអាក្រក់ញោមណាចើទូរជួនជួនណាក្រមិនល្អណាជួនណាក៏ដោយឲ្យតែក្រអាចទៅជួនតុថាកុមារតុថាកុមារនេះតែដល់កុមារមិនល្អដែរតុថាហ្នឹងក៏មានន័យថាទុរៈដែរយល់មកដូចគ្នាតុថាឬក៏ទុរៈមានន័យដូចគ្នាយល់មកតទុរៈជួនទុរៈកុមារឬក៏ទុតថាកុមារមានន័យដូចគ្នាគឺកុមារក្រក់កុមារក្រក់នៅក្នុងសម័យមួយកាលនោះមានព្រះរាជាទ្រង់ព្រះនាមកតិវាសៈសោយរាជនៅក្នុងនគរពារាណសីហើយមានព្រះរាជបុត្រមួយទ្រង់ព្រះនាមតុថាកុមារហ្នឹងដឹងតែឈ្មោះហ្នឹងມັນល្អមិនដាក់កូនឈ្មោះអញ្ចឹងបាទណ៎មកពីកូនហ្នឹងខុសហ្នឹងតុថាកុមារហ្នឹងបានឡើងឋានៈជាឧបរាជយកស្គាល់ឧបរាជណាអត់ស្គាល់ទេអត់ដឹងតែស្ដាច់ផងតែវិញអង្គអត់ដឹងទេឧបរាជដូចជាឧបាសកបាទិកាអញ្ចឹងណាឧបាសកបាទិកាមកពីឧបៈនិងបាទិកាឧបរាជចាំអ្នកកាក្នុងវាងហ៎មានន័យថាអ្នកដែរនៅចិត្តគុណប្រតនៈត្រៃគឺឧបាសកបាទិកាហ្នឹងណាញោមណាឧបរាជហ្នឹងមកពីពាក្យថាឧបៈនិងរាជៈគឺរាជសំដាយដល់ស្ដាច់ញោមណាហើយឧបៈគឺអ្នកដែលនៅចិត្តស្ដាច់មានន័យថាអ្នកនៅបន្ទាប់ស្ដាច់ញោមណាអ្នកដែលមានតណៈធំជាងគេនៅក្នុងវាំងហ្នឹងបន្ទាប់ពីស្ដាច់ញោមណាបន្ទាប់ពីស្ដាច់គឺសំដាយយកស្ដាច់ដែលក្រងរាជរាល់ថ្ងៃហ្នឹងអញ្ចឹងឧបរាជនេះគឺជាស្ដេចមួយដែលនៅបន្ទាប់អំពីស្ដេចដែលទ្រង់រាជរាល់ថ្ងៃណាញោមណាវាហៅថាឧបរាជឧបរាជហ្នឹងខ្មែរយើងលោកហៅថាមហាឧបរាជព្រះឧបរាជឬក៏សម្ដេចព្រះមហាឧបរាជអញ្ចឹងណាញោមណាបន្ថែមពាក្យ
ឲ្យធំឲ្យធំដើម្បីឲ្យអ្នករតីនឹងដឹងថាមានឋានៈមានការគោរពអីច្រើនថ្ងៃយើងចូលចិត្តបន្ថែមពាក្យធ្វើមិនឲ្យវាធំឲ្យវាធំឲ្យវាខ្លាំងឲ្យវាសម្បើមទុតៈកុមារនឹងមែនកុមារធម្មតាគឺកុមារនឹងនៅបន្តពីស្ដេចគឺថាអាចពីស្ដេចហ្នឹងទៅឡើងក្រងរាជដែរយល់មកក៏គេហៅថាអបរាជពេលថ្ងៃមួយអបរាជនឹងទុតៈកុមារនឹងយាងទៅក្រសាលសួនពីព្រលឹមពេលដែរយាងទៅក្រសាលសួននឹងជីកដំរីទៅមានមហាជួនហាហោមជាច្រើនទៅដល់កដាផ្លូវស្រាប់តែជួបព្រះបច្ច័យពុទ្ធហើយមហាជួនឃើញព្រះបច្ច័យពុទ្ធនឹងក៏នាំគ្នាសរសើរនាំគ្នាថ្វាយបង្គំគោរពបូជាជាថ្លៃយ៉ាងក្រៃលែងមហាជួននឹងផ្លេចការអរុបចំពោះអបរាជទៅគោរពព្រះបច្ច័យពុទ្ធនឹងណាញោមអបរាជខ្ញុំដល់ពេលអបរាជនឹងឃើញថាមហាជួនមិនក៏ទៅគោរពព្រះបច្ច័យពុទ្ធនឹងចោលអញទៅទេអញ្ចឹងខំញ៉ៅហើយព្រះបច្ច័យពុទ្ធនឹងមិនក៏មានឋានៈបុណ្យស័ក្តិអីមហាជួននឹងគោរពជាងអញអញ្ចឹងក៏កើតការខឹងគេហៅថាពិរោធញោមហ៎ខឹងខឹងខ្លាំងណាស់ខឹងនឹងព្រះបច្ច័យពុទ្ធនឹងក៏យាងចុះពីលើខ្នងដំរីនឹងទៅទៅឆក់បាទពីព្រះបច្ច័យពុទ្ធនឹងបោកនៅផែនដីនោះបោកតិចមកបាទបោកតិចហើយយកប្របាទទីនឹងជន់បាទឲ្យតិចល្អិតនៅលើផែនដីនោះយល់មកដូចហើយព្រះបច្ច័យពុទ្ធនឹងមិនដឹងធ្វើម៉េចក៏មើលទៅឃើញថាអូស័កនេះប្រកាសជាវិនិច្ឆ័យហើយអញ្ចឹងហើយព្រះបច្ច័យពុទ្ធក៏និមន្តហោះទៅលើអាកាសទៅកាន់ទី1ដែលហៅថាណន្តមូលមកហោះទៅណន្តមូលហ្នឹងនៅពេលនោះអបរាជនឹងទុតៈកុមារនឹងក៏កើតការក្តៅកុហលកាហាយនៅក្នុងខ្លួនហ្នឹងក្តៅកុហលកាហាយនៅក្នុងខ្លួននឹងជាខ្លាំងហើយមិនត្រឹមតែក្តៅនៅក្នុងខ្លួនខ្លួនឯងនឹងទេគឺថាក្តៅនឹងគឺធ្វើឲ្យបរិយាកាសនឹងក៏ក្តៅដែរហើយធ្វើឲ្យទឹករីងស្ងួតអូតហែងអស់បន្លាយដែលនៅជុំវិញក៏រីងស្ងួតអូតហែងអស់ដែរគ្មានទឹកហើយអបរាជនឹងតថាកុមារនឹងពេលដែលប្រសូតមកភ្លាមពេលដែលប្រសូតមកភ្លាមគឺបុគ្គលិកលក្ខណៈរបស់អបរាជនឹងគឺមើលទៅឃើញថាកាលបើគ្មានទឹកនៅពេលណាគឺអបរាជនឹងសុគួតហើយឲ្យតែគ្មានទឹកនៅពេលណាអបរាជនឹងសុគួតតែម្ដងអញ្ចឹងហើយព្រះបិតានឹងក៏ឲ្យគេជីកស្រះយល់មកជីកស្រះទាំងក្នុងនគរក្រៅនគរជីកស្រះហើយឲ្យគេធ្វើមណ្ឌបនៅកន្លែងខ្នល់កែងមណ្ឌបនឹងគឺរោងដែលមានក្បាច់រចនាល្អមានកំពូលស្រួចនៅចំកណ្ដាលនេះគេហៅថាមណ្ឌបហើយសម្រាប់ស្ដេចនឹងទៅគួងស្នាក់នៅម្ដងម្កាលអញ្ចឹងទឹកនឹងព្រះបៃតានឹងខំប្រឹងឲ្យពជារាសនឹងកសាង
ស្រះកសាងមណ្ឌបនឹងដើម្បីផ្ដល់ឲ្យរាជបុត្រនឹងគ្រប់គ្រាន់គ្រប់ទីកន្លែងទាំងក្នុងនិងក្រៅនគរក៏ប៉ុន្តែដល់ពេលទុទ្ធកុមាររាជបុត្រនឹងធ្វើបាបកម្មនឹងវាខ្លាំងពេកញោមរីងទឹកអស់លីងព្រោះរីងទឹកអស់លីងក្តៅក៏ហើយក៏ហើយនឹងខ្លួនឯងហើយធ្វើឲ្យអាកាសធាតុនឹងក្តៅក៏ហើយក្តៅខ្លាំងរីងរហូតទៅដល់ទឹកទៀតអបរាជក៏សគួតញោមសគួតទៅគ្មានទឹកអស់ទឹកគឺអបរាជសគួតសគួតទៅមិនសគួតធម្មតាចុះទៅដល់អវជ័យនរុណោះទៅសគួតទៅទៅកើតនៅក្នុងអវជ័យនរុអវជ័យនរុឯណោះមានន័យថានរុធ្ងន់ធ្ងរណាស់ណាអវជ័យនរុគឺជានរុធ្ងន់ធ្ងរជាងគេបំផុតចំណែននឹងព្រះវិជ័យកពុទ្ធទៅយកបានព្រះវិជ័យកពុទ្ធបោកនឹងដីហើយជន់ទៅទីអស់នៅលើផែនដីនឹងយមដោយសារតែមហាជួននឹងគោរពកោតក្រាចគោរពបូជាចំពោះព្រះបច្ច័យកពុទ្ធនឹងហើយទុកខ្លួនឯងទំនេរមិនគោរពបូជានៅក្នុងខណៈផ្លែនឹងសោះណាញោមអ្នកខ្លះនឹងគឺចំណាយមែនតើញោមទូស័កកម្មមែនតើអាងអំណាចអាងបុណ្យស័កគឺប្រើអំណាចដើម្បីសម្លាប់ខ្លួនឯងថាមោហៈបាត់ទោសៈកើតមានមោហៈក៏កើតដែរហើយខ្ញុំមកធ្វើពីនឹងកើតជាមួយគ្នាអូបើលោភៈมันកើតជាមួយទោសៈទេអូលោភៈកើតមានមោហៈក៏កើតមានដែរអូទោសៈកើតមានមោហៈក៏កើតមានដែរទោសៈមិនដើមមុនមកមានមោហៈមកបន្តគ្នាអូមោហៈជាធរធ្ងន់ជាធរតិចមិនងាយនឹងលះបង់បានវងវិញអូទោសៈគឺធម៌ស្រាលអ្នកណាមានទោសៈគេហៅថានឹងចិត្តស្រាលបង្ហាញអាការៈឲ្យគេឃើញណាញោមអូថាយើងខឹងគេចោតគេចេញមកខឹងនឹងទោសៈហ្នឹងអាចលះគេកើតឡើងអញ្ចឹងទៅក៏វាបាត់ទៅវិញហើយមិនយូរប្រហែលអញ្ចឹងប៉ុន្តែមោហៈបន្ថែមទៅលើទោសៈនឹងទៀតគឺថាខ្លាំងណាស់ងុំណាស់ហើយមោហៈនឹងតល់អរហន្តណាបន្លះបងបានញោមមោហៈវិញញោមអូធរនឹងធរធរធួនធរជ្រើសហើយចឹងដែរអំណាចនៃមោហៈទោសៈនឹងហើយដល់គិតទៅខ្លួនឯងជាធំប្រើអំណាចខូខើចំពោះអ្នកមានគុណធម៌ចំពោះព្រះបច្ច័យកពុទ្ធមិនទៅធ្វើទុកធ្វើទុកដល់ព្រះបច្ច័យកពុទ្ធដល់មហាជួនគឺធ្វើទុកធ្វើទុកដល់ខ្លួនឯងគឺសម្លាប់ខ្លួនឯងញោមហ៎អញ្ចឹងធ្វើអំពើអាក្រក់ដល់ខ្លួនឯងនឹងហើយបានគេឲ្យឈ្មោះហៅថាទុទ្ធកុមារបើទុទ្ធកុមារអញ្ចឹងជាធម្មតាញោមយើងឲ្យឈ្មោះឲ្យឈ្មោះទៅតាមបុគ្គលិកលក្ខណៈមនុស្សអាក្រក់គេឲ្យឈ្មោះមនុស្សអាក្រក់ណាញោមគេឲ្យឈ្មោះមនុស្សអាក្រក់ហ្នឹងឲ្យឈ្មោះតាមរូបរាងរូបរាងកធាត់អីគេថាអាកធាត់អីយ៉ាងណាញោមរូបរាងស្គមអញ្ចឹងគេឲ្យឈ្មោះថាអាសង្គមអូមិនត្រឹមតែខ្មែរទេជនជាតិណាក៏ដោយញោមឲ្យឈ្មោះតាមអញ្ចឹងដែរញោមឲ្យឈ្មោះតាមបុគ្គលិកលក្ខណៈឲ្យឈ្មោះតាមទីកន្លែងអូទោះបីជា
មិនមានចេតនាឲ្យធ្វើតាមបុគ្គលិកលក្ខណៈក៏ដោយក៏គេឲ្យទៅតាមតកូលដែលមានពីមុនមកណាញោមអញ្ចឹងរបៀបឲ្យឈ្មោះហ្នឹងឲ្យឈ្មោះទៅតាមបុគ្គលិកលក្ខណៈទីកន្លែងទៅទង្វើរបស់យើងដែលបានធ្វើមកហ្នឹងណាញោមអញ្ចឹងទុតថាកុមារកុមារអកទោះបីជាកូនព្រះជាជាឧបរាជក៏នៅតែអក្រក់ឈ្មោះហ្នឹងបៃតាដាក់ឲ្យឬក៏ងាយគេដាក់ក្រោយគុណចាស់បើទុតថាកុមារហ្នឹងមិនដឹងថានរណាដាក់ឲ្យទេនៅថានរណាដាក់ឲ្យកណាយល់មិនដាល់ឪម៉ែណាដាក់ឈ្មោះកូនប៉ុន្តែកម្មរៀបចំឲ្យដែរឈ្មោះបើណាតែញោមមានប្រសាសន៍ត្រូវកម្មបើនិយាយឲ្យខ្លីគឺថាកម្មឈ្មោះដូចឈ្មោះអាត្មាអញ្ចឹងណាឈ្មោះអាត្មាហ្នឹងទោះបីជាអាត្មាដាក់ទោះបីញោមដាក់ឬក៏អ្នកអតីតដាក់ហ្នឹងក៏វាត្រៃទៅលើពោតពេកតបញ្ញាតាគឺបន់ដែលខ្លួនឯងបានធ្វើមុននោះណាញោមឲ្យយាយឈ្មោះអញ្ចឹងមកគឺធ្វើឲ្យចិត្តណុកនឹកដល់ដាក់ឈ្មោះហ្នឹងទៅម្ដងដាក់ឈ្មោះហ្នឹងទៅម្ដងអញ្ចឹងទោះបីជាឈ្មោះញោមនៅទីហ្នឹងតែញោមអស់បន់ទៅញោមទៅកាយជាទេវតាទេវតាឈ្មោះហ្នឹងទៀតអញ្ចឹងហ្នឹងទេវតាឈ្មោះហ្នឹងទៀតឈ្មោះតារាតារាហ្នឹងណាញ៉ាំមានរឿងច្រើនបើឈ្មោះតារាតារាហ្នឹងតានាងជានាងជាបើបើជួនកាលក៏ឈ្មោះខុសគ្នាដែរមិនតារាតារាទាំងអស់នេះបើជាព្រះសម្មាសម្ពុទ្ធញោមឃើញមិនដូចតារាតារាហ្នឹងណាវាលវត្តតសងសានវែងឆ្ងាយផ្លាស់ដោយតារាតារាហ្នឹងណាញោមបដើណាខុសគ្នារហូតអូហ្នឹងអញ្ចឹងសូមចម្រើនពរញោមប៉ុណ្ណឹងដែលគេឲ្យឈ្មោះហៅថាទុតថាកុមារហ្នឹងពីព្រោះកុមារហ្នឹងអាក្រក់បានធ្វើអំពើអាក្រក់ចំពោះព្រះបច្ច័យកពុទ្ធក៏គេឲ្យឈ្មោះហៅថាទុតថាកុមារអញ្ចឹងទៅណាញោមអញ្ចឹងទោះបីយើងមានតាមបិតាឲ្យក៏ឈ្មោះអ្នកតន្ត្រីនៅជុំវិញហ្នឹងគេឃើញថាមិនអញ្ចឹងក៏គេឲ្យដែរណាញោមគេឲ្យដែរញោមគេឲ្យឈ្មោះណាញោមអ្នកស្រុកអ្នកភូមិគេឲ្យឈ្មោះអញ្ចឹងតាទោះបីយើងពុកម្ដាយឲ្យឈ្មោះយ៉ាងណាក៏ដោយក៏អ្នកស្រុកនៅភូមិនោះគេនៅតែឲ្យហើយអ្នកស្រុកនៅភូមិនោះឲ្យទៅតាមទង្វើមនុស្សហ្នឹងណាគេដាក់គ្នានោះណាក្រក់គេហៅអានេះអានោះផ្សេងទៅហើយញោមអាក្រក់នេះទៅណាញោមបើយើងសូមចម្រើនពរញោមប៉ុណ្ណឹងហើយសូមប្រមូលបុណ្យកុសលតែការទៅទៀនសិលនិងភាវនាយើងទាំងអស់គ្នានៅទីជ្រះថ្លានៅក្នុងថ្ងៃនេះអតិជូនទៅដល់បព្វការីជូនមានញាតាបៃតាឯដូនជីតាយតិតាទាំង7សន្តាននៅបានបាក់បែកចែកឋានទៅកាន់លោកខាងមុខហើយក៏សូមអស់លោកទាំងអស់បានទទួលពីញាតិយងគ្រប់គ្រប់គ្នាបានទទួលហើយសូមរួចផុតអំពីទុក្ខគ្រប់យ៉ាងសូមបានកើតនៅក្នុងសុគតិភពកុំឲ្យខានឡើយបានសុខបានចម្រើនហើយក៏សូមឲ្យកាន់តែសុខកាន់តែចម្រើនតទៅយ៉ាងទៀតសូមញោមទាំងអស់គ្នាព្រមទាំងបងប្អូនកូនចៅញាតិមិត្តជិតឆ្ងាយសូមបានប្រកបនូវពុទ្ធពរទាំងឡាយ4ប្រការគឺយុវណៈសុខៈពលៈព្រមទាំងសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានយញ្ញោប្រាថ្នាសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកុំបីអខានឡើយ